อังจำนวนจำเรียสารานบงบ้านสำหรับตุ๊ดันเจตุเขียวสมพรนังนวลจีดักปอนตินิจีออมมวยชีวิตการปิดค่ายที่ปลัมปีค่ายใส่ฮาชนำปีปอนดับบุตรยื้อส้มลำดักซาเซระชนถังในครั้งดำเนินการนี้บัดเจ้าประช่างนังนวลจีนังเขียวสมพรกรอนแต่จิการจอบประกันแต่ปนนกเหมือนตอนเมียนการสำหรับจิตสถาปนในเหล่าเจ้ถ้าจุนจอบจอดตั้งปีเมียนโตหรือกับเมียนโตจนจบจัดตั้งปีตรบ้านสอนมาตบเชมวนถังเมียนโตดรับนะซาดิกาสถาปโปมันตอนโจจิตโทรเมียนในเหล่าสหปรีอันยะจนจบจัดตั้งปีบ้านประดังซาตบตึกกันตลากากัมพูหาตลากากัมพูนังทเวสับนาคาในไทยที่ปีตีใบตีพลมวยนังตีพลมปีใครกระดาชนำปีปอนดับรำขามุกนี้สมตามด้านกับสายตัวตามระยะเกฮะตำปัวwww.eccc.gov.kh នៅថ្ងៃទី17ខែមេសាឆ្នាំ1975ជនជាប់ចោតនួនជាខៀវសំផននិងសហការីរបស់ពួកគេបានបង្កើតរដ្ឋកសិករដំបូងនៅក្នុងយុគសម័យទំនើបពួកគេបានបញ្ជានិងរៀបចំបណ្ដេញប្រជាជនចេញឲ្យអស់ពីទីក្រុងនិងទីប្រជុំជននានានៅទូទាំងប្រទេសកម្ពុជាខ្ញុំមិនដែលប្រាថ្នាឬក៏បានសម្រេចជំលាស់ប្រជាជនអ្វីទាល់តែសោះហើយខ្ញុំក៏មិនដែលប្រាថ្នាឬសម្រេចឲ្យមានការកាប់សម្លាប់អ្វីទាល់តែសោះលោកខៀវសំផនមិនមានទួនាទីក្នុងការធ្វើសេចក្តីសម្រេចក្នុងនាមជាសមាជិកនៃគណៈអចិន្ត្រៃយ៍ពេញសិទ្ធិនោះឡើយប៉ុន្តែលោកខៀវសំផនគឺជាបញ្ញាជនដែលគាត់មិនបានឆ្លងកាត់ទួនាទីជាប្រធានភូមិភាគពីមុនមកទេតាមរយៈសវនាការនេះបានបញ្ជាក់យ៉ាងច្បាស់ថាខ្ញុំមិនមានការជាប់ពាក់ព័ន្ធក្នុងការប្រព្រឹត្តបទល្មើសដោយលោកស្រីសហប្រិយអញ្ញាចោតប្រកាន់នោះទេនិយាយឲ្យខ្លីទៅគឺខ្ញុំមិនមានទោសអ្វីតាក់ទងនឹងការចោតប្រកាន់ដោយដែលបានលើកឡើងនោះទេលោកប្រធានលោករិទ្ធិសិរីក្រមការតម្រិះក្របៃដបអាមេរិកក៏ធ្វើឲ្យមានការប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់គោលនយោបាយរបស់បកកុម្មុយនីកម្ពុជាតែទៅនឹងការបង្កើតសហគមន៍កសិកម្មពួកគេបានបង្ហាញអំពីការពិតថាប្រទេសកម្ពុជាប្រឈមនឹងគ្រោះមហន្តរាយសេដ្ឋកិច្ចដោយសារតែការបំផ្លាញទៅលើរចនាសម្ព័ន្ធសេដ្ឋកិច្ចដោយការតម្រិះក្របៃរបស់អាមេរិកខ្ញុំងប់ឡើងដើម្បីអ្នកស្លាប់បាត់បង់ជីវិតដែលសម្ដីអ្នកផ្សេងនិងជាពិសេសសម្ដីរបស់ដើមម្ដងរដ្ឋប្រវេនីបានធ្វើឲ្យរួចឡើងវិញនៅក្នុងសវនាការនេះក្នុងរយៈពេលមួយដ៏ខ្លីមេតាវីដើមម្ដងរដ្ឋវិញីសូមធ្វើការស្នើសុំឲ្យអង្គជំនុំជម្រះទទួលស្គាល់ជាផ្លូវការនៅការខូចខាតដែលបានទទួលរងដោយដើមម្ដងរដ្ឋវិញី